ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ15កើតខែចែកឆ្នាំកុលឯកសារគ្រិស្តសករាជពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសុក្រទី19ខែមេសាគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរសុតន្តបិដកអង្គុត្រនិកាយទេកនិបាតព្រះធម៌នេះមិនមែនតែនៅក្នុងព្រះគម្ពីរនេះទេភាគ41នេះទេឬក៏គម្ពីរទាំងឡាយដតីមានវិន័យបិដក21,000ប្រធមខណ្ឌមានសុតន្តបិដក21,000ប្រធមខណ្ឌអភិធម្មបិដកមាន42,000ប្រធមខណ្ឌសរុបធម៌ទាំងអស់នេះគឺមាន84,000ប្រធមខណ្ឌព្រះធម៌នេះចំជាឯកមានគ្មានពីររកធម៌ឯណាមកប្រៀបប្រដូចឲ្យដូចនឹងធម៌នេះគឺរកមិនបានចុះហេតុអ្វីបានតែអះអាងព្រះអង្គប្រកាសប្រាប់អស់គ្មានសល់ចន្លោះសូម្បីតែត្រង់ណាបើនិយាយអំពីតួនាទីបើនិយាយអំពី function របស់មនុស្សដែលត្រូវបំពេញគឺព្រះអង្គប្រកាសស្រេចចប់សពគ្រប់ហើយមនុស្សក្នុងលោកទាំងអស់គ្មានអ្នកណាម្នាក់ដែលរស់នៅក្រៅសំណាញ់ច្បាប់និងសំណាញ់ធัวខ្ញុំលើកឧបមាសិនប្រទេសកាណាដាប្រទេសអាមេរិកប្រទេសអូស្ត្រាលីប្រទេសហ្វាំងឡង់ប្រទេសបារាំងជឺម៉ានីអាល្លឺម៉ង់ឡាប្រទេសនេះគឺគេមានមគ្គច្បាប់មានតែខ្មែរទេដែលជំនឿផ្កាប់មុខខ្លាំងពេកស្រាប់តែលែងមានច្បាប់ទាំងសង្ឃស្រាប់តែលែងមានច្បាប់ទាំងអ្នកដឹកនាំទាំងស្ដេចក៏លែងមានឥឡូវនេះបងប្អូនទាំងឡាយក្រឡេកមើលស្ដេចខ្មែរបានធ្វើដំណើរទៅស្រុកយួន
ស្រាប់តែទៅឲ្យចំណៃត្រីមកអំពីអ្វីមកអំពីគេប្រមាថមើលងាយស្ដេចខ្មែរថាជាស្ដេចចោលម៉ាស៊ីតគេមើលងាយមេខ្មែរគឺជាមេចោលម៉ាស៊ីតចង់គេចាប់ច្រមុះខ្លោដឹកញាក់ឲ្យទៅស្ដាំក៏ទៅស្ដាំងាក់ឲ្យទៅឆ្វេងក៏ទៅឆ្វេងងាក់ឲ្យទៅលិចក៏ទៅលិចងាក់ឲ្យទៅកើតក៏ទៅកើតទាំងស្ដេចក៏ដូចគ្នាទាំងមេអ្នកដឹកនាំក៏ដូចគ្នានេះបានចំជាស្ដេចល្ងងមេអ្នកដឹកនាំល្ងងមែនដែលខ្ញុំពោលថាព្រះធម៌សំដែងគ្មានសល់អ្នកណាល្ងងកើតបើស្ដេចត្រូវមានធម៌30មានទស្សពតរាជធម៌ធម៌5យ៉ាងរបស់ស្ដេចចក្រពត្តិដែលចក្រពត្តិប្រកបដោយអង្គ5អាកិរហូតដល់អាជីវៈបរិសុទ្ធ5រហូតដល់គុណសម្បត្តិអបាស័ក5នេះគឺស្ដេចបើមានធម៌នឹងហើយបើមានធម៌នឹងហើយបកលនឹងក៏คล้ายទៅជាបណ្ឌិតបកលនឹងគឺមិនคล้ายទៅជាជនពេលទេចុះប្រសិនបើបកលនឹងធម៌ទាំង30នឹងមិនមានបើដូច្នេះក៏នឹងคล้ายទៅជាបណ្ឌិតคล้ายទៅជាជនពេលដោយព្រះអង្គលោកបានត្រាស់សម្ដែងថាបណ្ឌិតានញ្ចៈសេវនាណាទេណាគូសេពគប់ពួកជនដែលជាបណ្ឌិតពេលមកអំពីមានប្រភពដើមថាទ្វីពីនឹងលោកកាត់ផ្លាស់ទ្វីជាពេលផ្លាស់លោកទៅជាលក្ខផ្សំទៅជាពេលចុះបើគ្មានធរទៅហើយអ្នកណាអ្នកណាដឹងបើបាក់ផ្នត់តែក្រោមអង្គតលីព្រះបាទមានតែដឹងទេបើដូច្នោះខ្មែរដឹងទៅអាចខ្មែរដោះស្រាយបានស្ដាប់ឲ្យច្បាស់ណាស់ទេណាប្រគុណម្ចាស់ដូច្នេះបើធម៌នេះមិនមានហើយសង្កហធម៌ក្នុងសង្គមនោះក៏មិនមានព្រះធម៌សំដែងមិនអស់និយាយមិនអស់ពោលមិនអស់ទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយដែលខ្ញុំចង់ប្រាប់បងប្អូនថាមានតែធម៌នេះទេដែលជាពន្លឺភ្លឺត្រចះត្រចង់ជាងព្រះអាទិត្យជាងព្រះច័ន្ទជាងព្រះអាគីរស្មីភ្លឺជាងព្រះអាទិត្យជាងព្រះច័ន្ទជាងព្រះអាគីហ៊ុនសែនដែលថាល្ងងព្រោះអត់មានធរនយុកធរទាំង6កាលណានយុកធរទាំង6មិនមានហើយកាលណាទស្សពតរាជធរទាំង10មិនមានហើយកាលណាអកិរិយវិន័យធម៌ទាំង10មិនមានហើយកាលណាគុណសម្បត្តិអបាសៈមិនមានហើយកាលណាអាជីវៈបរិសុទ្ធមិនមានហើយសួរថាតើបកលនឹងคล้ายទៅជាបកលបណ្ឌិតឬសប្បុរសបានដែរឬយ៉ាងណាដូច្នេះមិនខុសគ្នានឹងអ្នកណាក៏ដោយខ្ញុំក៏ដោយខ្ញុំអ្នកសំដែងធម៌ក៏ដោយបើមិនស្គាល់ធម៌នឹងទេមិនបដិបត្តិទេមិនគោរពទេក៏ជាជន់ពេលដែរដូច្នេះបើខ្ញុំជន់ពេលព្រឹទ្ធាចារ្យដែលកំពុងសំដែងធម៌ជន់ពេលប្រសើរជាជាងពីព្រោះមិនបាននាំមនុស្សទាំងឡាយអ្នកក្រំអវាទឲ្យដើបទៅផ្លោះខុសដោយគោឧសភៈពលគឺគោមេវងដែលនាំគោក្រំអវាទធ្វើឲ្យទៅផ្លោះខុសទេប្រសើរត្រង់កន្លែងហ្នឹងចុះប្រសិនបើខ្ញុំបានយល់ឃើញព្រះធម៌បដិបត្តិតាមព្រះធម៌ដូច្នេះបកលដែលគ្មានធម៌ទាំង30ក៏คล้ายទៅជាជនពេលប្រព្រឹត្តទុច្ចរិតបកលដែលគ្មានធម៌36ក៏คล้ายទៅជាបកលទុច្ចរិតគ្មានអ្នកណាប្រកែកបាន
្គ្មានអ្នកណាប្រកែកបានទេអញ្ចឹងវាធ្លាក់ចូលទៅក្នុងពេលនេះមានប្រភពដើមទៀតហើយគឺទ្វីពីរនឹងលោកកាត់ផ្លាស់ទ្វីទៅជាពេលផ្លាស់លោកទៅជាលក្ខសំទៅជាពេលប្រែថាអ្នកកាត់ប្រយោជន៍ពីរពោលគឺប្រយោជន៍បច្ចុប្បន្នផងប្រយោជន៍ក្នុងប្រាក់លោកផងមានលម្អឯណាបើត្រីវិស័យចង្អុលទឹះប្រាប់ច្បាស់យ៉ាងហ្នឹងវាអត់មានអ្នកណាមកបំលែងមកចោតមកប្រកាន់មកធ្វើឲ្យវាវេខ្វះនៅ integrity ភាពសុចរិតមិនមែនទេបង្ហាញច្បាស់ប្រាប់ច្បាស់ដូចជាបកលបើកបង្ហាញនៅវត្ថុដែលក្តាប់ក្នុងដៃឬក៏ត្រូលដួងប្រទីបនៅក្នុងទីងងឹតឬក៏ប្រាប់ផ្លូវដែលអ្នកមិនស្គាល់ផ្លូវនេះគឺប្រធមបញ្ចាំងច្បាស់យ៉ាងដូចនេះអញ្ចឹងអ៊ីចឹងព្រះសង្ឃក៏ដូចគ្នាដែរព្រះសង្ឃត្រូវមានធម៌6ប្រចាំក្នុងសន្តានដែលដើម្បីសម្ដែងអត់ធ្លាក់ទៅក្នុងអកតិធម៌ទេច្រងេងច្រងាងតតឹងតតែងណាទេណាអត់ទេអត់ទេដូច្នេះបើកាលណាជន់ពេលធ្លាក់ទៅអស់ហើយសង្កហធម៌របស់បកលហ្នឹងគឺមិនមានទេដូច្នេះព្រះគម្ពីរសុតន្តបិដកអង្គុត្រនិកាយទេកនិបាតដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងយ៉ាងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយសូមមេត្តាលោកសន្តាប់ព្រះធម៌ចុះលោភៈមានបច្ច័យអត្តភាពរបស់បកលនោះក៏នឹងកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះកម្មនោះឲ្យផលក្នុងទីណាបកលរមែងទទួលផលរបស់កម្មនោះក្នុងទីនោះនេះគឺជាអត្តភាពទោះបីក្នុងបច្ចុប្បន្នក្តីអត្តភាពដែលកើតទៅក្នុងពេលបន្តក្តីអត្តភាពដតីដែលអន្តរទៅទៀតក្តីបងប្អូនជន់រួមចិត្តខ្មែរទាំងឡាយខ្មែរធ្លាក់ចូលទៅក្នុងមាត់ក្រពើហើយព្រោះស្ដាច់ក៏គ្មានធោព្រោះមេអ្នកដឹកនាំក៏គ្មានធោព្រោះសង្ឃលោកអ្នកសំដែងក៏គ្មានធោហើយថែមទាំងសង្ឃទៅថ្វាយបង្គំសំពះហូជាមិញដែលគេកំពុងតែមានមហិច្ឆតាប្រាថ្នាចង់លេបត្របាក់ទឹកដីខ្មែរសង្ឃក៏ល្ងង់ស្ដេចក៏ល្ងង់មេអ្នកដឹកនាំក៏ល្ងង់រាជខ្មែរក៏ល្ងង់ពាក្យថាល្ងង់នេះយួនក្នុងឆ្នាំ1839ដល់40វាបានប្រមាថមើលងាយខ្មែរស្រេចបាត់ទៅហើយឥឡូវនេះខ្មែរល្ងង់មែនឥឡូវនេះសង្ឃល្ងង់មែនឃើញមិនឃើញសៃហមនីទៅធ្វើត្រកត្រកត្រូនត្រូនទៅថ្វាយបង្គំសំពះគោរពសាឡូតហូជីមិញដែលហៅត្រកូលយួនមកគោរពបដិបត្តិនៅឬក៏សាឡូតឬក៏មនសិការឬក៏ថ្វាយបង្គំគោរពស្ដេចជ័យវរ្ម័នទី7ដែលយួនយកខេត្តខ្មែរទាំង21ខេត្តឲ្យយួនមកគោរពស្ដេចខ្មែរពីដើមឬយ៉ាងណានេះល្ងងឬព្រះសង្ឃអ្នកសំដែងដែលប្រាប់អំពីព្រឹត្តិការណ៍នឹងឬនេះគឺកំណើតអាក្រក់ដែលខ្លួនបានសាងខ្ញុំបានពោលមកហើយមានតោសៈជាបច្ច័យធរបីដែលនាំមហាកើតកម្មនឹងណាទេណាមានអត្តភាពរបស់បកលនោះកើតក្នុងទីណាកម្មនោះ
រមែងឲ្យផលក្នុងទីនោះកម្មនោះឲ្យផលក្នុងទីណាបកលរមែងទទួលផលកម្មរបស់កម្មនោះក្នុងទីនោះនេះគឺជាអត្តភាពក្នុងបច្ចុប្បន្នក៏ដោយអត្តភាពដែលកើតបន្ទាប់តក្តីឬក៏អត្តភាពដតីអំពីមិនអន្តលនៃការកើតទៅទៀតក្តីព្រះសម្មាសម្ពុទ្ធត្រាស់បន្តក្នុងចំណុចទាំង3មនាលភិក្ខុទាំងឡាយកម្មណាដែលបកលធ្វើដោយមោហៈកើតអំពីមោហៈមានមោហៈជាហេតុមានមោហៈជាបច្ច័យហើយអត្តភាពរបស់បកលនោះកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះផលនេះបានហើយពីព្រោះហ៊ុនសែនបានធ្វើបាបកម្មធ្វើទុកធ្វើទោសធ្វើទរណកម្មដល់រះឯងឥឡូវនេះហ៊ុនសែនកំភ្លេចខ្ញុំរលឹកចាំភ្លឹកពលពតស្លាប់ទៅគេដុតនឹងកង់ឡានខ្ញុំខ្លាចក្រែងដល់ពេលលោកហ៊ុនសែនគាត់លាចាកលោកឬសីហមុនីលាចាកលោកតង្វើអំពើអាក្រក់មានលោភៈទោសៈមោហៈក្នុងសន្តានខ្លាចក្រែងមិនត្រឹមតែកង់ឡានគេយកសាំងពិសេសទៅដុតរោលពីព្រោះប្រវត្តិយួនធ្លាប់សម្រាប់ខ្មែរក្នុងជង្រុកក្នុងប្រឡាយទឹកហូជីមិញនៅចិត្តអ្នកទាំងអស់គ្នានេះស្រាប់ព្រះអង្គប៉ែនយួនបានចាប់ច្រកបាវយកទៅទម្លាក់ចោលនៅឯសមុទ្រនៃថោបាត់ទៅរីឯព្រះសង្ឃដូចជាព្រះបណ្ឌិតព្រះអាចារ្យហែមជៀវយួនក៏ទៅចាប់យកទៅដាក់គុកនៅព្រែកត្រឡាចកោះត្រឡាចបាត់ទៅរីឯព្រះសង្ឃសប្តាហ៍ថ្ងៃគង់នឹងដល់ថ្ងៃឲ្យតែសបាយភ្លើតភ្លើនក្នុងធោលោភៈតោសៈមោហៈដោយស្ដេចសីហមុនីនិងហ៊ុនសែនកិច្ចមិនរួចទេឆ្លងមិនផុតទេនេះគឺជាបំណងនិងមហិច្ឆតាដែលគេសម្លាប់ខ្មែរមានត្រកូលចិនហាយួនស្ដេចឯងនៅតែធ្វើត្រកត្រកត្រូនត្រូនប្រៀបបានដូចជាសត្វតន់សាយនៅតែណាស់គ្មានសមត្ថភាពអ្វីទាល់តែសោះសូម្បីតែបន្តិចក្នុងសន្តានដូច្នេះធម៌ទាំង3នេះមេទាំង3នេះគឺកំពុងតែដឹកនាំខ្មែរធ្វើឲ្យជួបគ្រោះកាចហើយកាលណាមានកម្មនេះហើយកម្មទាំង3ក៏ផ្ដល់ផលមួយគឺភ័យខ្មែរភ័យឬផ្ដល់ផលមួយទៀតគឺឧបទ្រពផ្ដល់ផលមួយទៀតគឺឧបសគ្គទុក្ខអរិយសច្ចៈគឺមកអំពីអ្នកមិនចេះដោះទុក្ខទុក្ខសច្ចៈទុក្ខសមុទយសច្ចៈទុក្ខនរោធសច្ចៈទុក្ខនរោធកេមនីបដិបទេអរិយសច្ចៈអ្នកទាំងអស់នេះល្ងងរកការដោះស្រាយនៅធម៌នេះមិនបានទេមានហើយពិភពលោកពុំមានបកលណាដោះស្រាយជីវិតខណ្ឌ5នេះឲ្យរួចផុតចាកអំពីកងនៃរួចផុតអំពីសក្តីហៅថាចុតិបានទេតែយ៉ាងណាក្តីក៏គេអាចរកមធ្យោបាយចំណុចពិសេសក្នុងការដោះស្រាយនៅកងនៃសក្តីទុកមួយរយៈបានរីឯខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាអត់ស្គាល់ទុកនេះសូម្បីតែប្រសងក៏អត់ចេះសំដែងចេះពោលចេះប្រាប់អំពីការរំដោះទុកក្នុងមួយរយៈនេះគឺអត់មានសំដែងទេមានតែសំដែងប្រាប់អំពីផ្លូវដែលមើលមិនឃើញមើលមិនដឹងលើកឧបមាមួយសិនប្រគុណម្ចាស់ប្រគុណម្ចាស់ប្រាថ្នាចង់បានវិមានមួយតម្លៃ1,000លានឬ1លានដុល្លារដែលគុណអាចទៅរកបច្ច័យទៅសាងឬទិញវិមាន1លានដុល្លារនោះបានដែរឬយ៉ាងណាឆ្លើយមកចុះប្រសិនបើ
ដែលយើងកំពុងតែប្រាថ្នារបស់ដែលមើលមិនឃើញផងសុថាភាពពិតសច្ចធម៌គឺវាកើតពិតប្រកបដែរទេបើសង្គមខ្មែរកំពុងតែកើតវិបត្តិយ៉ាងនេះចឹងណាទេណាព្រះចន្ទស្រីលោកបានត្រាស់សម្ដែងច្បាស់ថាអត្តភាពដែលកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះដោយខ្មែរកំពុងតែទទួលមកអំពីស្ដេចខ្មែរដែលធ្វើបាបកម្មមកអំពីមេដែលដឹកនាំខ្មែរដែលធ្វើបាបកម្មឲ្យរះខ្មែរកំពុងតែទទួលនៅគ្រោះកាចកម្មនោះរមែងឲ្យផលក្នុងទីនោះបកលរមែងទទួលណាស់ទេណាផលរបស់កម្មនោះក្នុងទីនោះគឺអត្តភាពក្នុងបច្ចុប្បន្នក៏ដោយអត្តភាពដែលកើតទៅក្នុងបន្ទាប់ក្តីពេលបន្ទាប់ក្តីអត្តភាពដតីដែលអន្តរទៅទៀតក្តីព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់ថាមនាលភិក្ខុទាំងឡាយដូចជាពូជណាស់ទេណាដែលមិនបែកគ្នីនេះចង្អៀតដែលមិនបែកមិនស្អុយមិនខូចដោយខ្យល់និងកម្ដៅថ្ងៃប្រកបដោយខ្លឹមសារជាក្របមានសាច់ពេញលិញគេទុកដាក់ស្រួលបួលដែលបកលសាព្រោះលើទីដែលភ្យួររស់ល្អហើយក្នុងស្រែដែលមានជីជាតិល្អហើយភ្លៀងសោតក៏ផ្ដល់ធាទឹកដោយស្រួលព្រះសម្មាសម្ពុទ្ធត្រាស់ថាមនាលភិក្ខុទាំងឡាយបើពូជទាំងនោះសំស្របយ៉ាងនេះដល់នៅការទទួលលូតលាស់ដុះដាងបៃកុំយ៉ាងណាមិញបងប្អូនជនរួមជាតិខ្មែរទាំងឡាយអត្ថន័យនៃព្រះធម៌មានបាត់ពីរោះណាស់កម្មណាដែលបកលធ្វើព្រោះលោភៈសេចក្តីអត្ថន័យណាទេណាកាលបើបើពេញបរិបោហើយប្រៀបបានដូចជាក្រពូជចង់និយាយថាក្រពូជដែលមិនបែកទុច្ចរិតទាំង10ហ៊ុនសែនបានបំពេញអត់ខ្ចោះមានបែកឯណាសីហមុនីបំពេញអត់ខ្ចោះមានបែកឯណាមិនស្អីហ៊ុនសែនបានបំពេញទង្វើអាក្រក់ទុច្ចរិតមានបែកឯណាសីហមុនីបានបំពេញទង្វើទុច្ចរិតមានបែកឯណាមិនខូចឯណាដោយខ្យល់និងកម្ដៅថ្ងៃឯណាចុះកាលបើកាលណាប្រព្រឹត្តល្អយ៉ាងណឹងហើយក្រពូចទង្វើអាក្រក់ដែលវាល្អយ៉ាងណឹងវាអត់ខ្ចោះឯណាបាបកម្មរបស់អ្នកសាងនឹងគឺត្រូវតែខ្មែរទទួលមកអំពីអ្នកដឹកនាំនឹងហើយមកអំពីលងមកអំពីលិចមកអំពីជ្រមុជធ្លាក់ចុះទៅក្នុងធោលោភៈតោសៈមោហៈដែលជាសាងបកលសាងកម្មថែមទាំងសង្ឃក៏មិនបានប្រាប់ចេះតែលោតកញ្ឈីណាទេណាក្នុងការសម្ដែងធ្វើឲ្យងងឹតថែមហើយថែមទៀតដឹងហើយធ្វើមិនដឹងខ្ញុំរលឹកចាស់ផ្លឹកព្រះធម៌ព្រះសម្មាសម្ពុទ្ធលោកបានត្រាស់សម្ដែងបកលអ្នកសម្លាប់អ្នកសម្លាប់នេះទោសល្មមទេរីឯអ្នកប្រើទោសទី2ធ្ងន់បាបកម្មហើយបាបកម្មហើយរីឯអ្នកសប្បាយប្រហែលជាមានសង្ឃក្នុងសង្គមខ្មែរសប្បាយថែមទៀតផងក៏មិនដឹងបើសប្បាយមែនព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនេះពិតប្រកបក៏កំពុងតែត្រូវអត់ខ្ចោះរកអ្វីប្រៀបផ្ទឹមពំបានដូច្នេះពូជទាំងឡាយដែលអ្នកបានសន្សំល្អហើយមិនបែកហើយមិនត្រូវភ្លៀងហើយមិនត្រូវកម្ដៅថ្ងៃហើយវាមិនខ້ອຍអំពីកម្មដែលបកលបានសាង
បើលោភៈមានហើយបើតោសៈមានហើយបើមោហៈមានហើយបកលនោះគឺវានឹងបានពេញបរិបូរវេវចនៈវេវចនៈផ្ទុយទៅវិញក្នុងលើលោកទាំងមូលនេះកាលបើបកលណាបានធ្វើឲ្យក្របពូជនេះល្អហើយមិនបែកហើយមិនត្រូវកម្ដៅថ្ងៃហើយពិភពលោកទាំងមូលគេមានហើយព្រះធម៌នេះក្របល្អនេះក៏คล้ายទៅជាអលោភៈក៏នឹងคล้ายទៅជាអតោសៈក៏នឹងคล้ายទៅជាអមោហៈកាលបើធម៌ទាំង3នេះកើតហើយអ្នកដឹកនាំក្តីស្ដាយក្តីធ្វើឲ្យសង្គមនោះរុងរឿងទោះបីតែសង្ឃក្តីក៏ធ្វើឲ្យសង្គមនោះរុងរឿងតែខ្មែររុងរឿងមិនកើតទេជួបតែឧបទ្រពជួបតែឧបសគ្គជួបតែភ័យអពមង្គលកើតកលយុគក្នុងសង្គមគ្មានអ្នកសំដែងគ្មានអ្នកប្រាប់ដោយសិហមនីថ្មីថ្មីនេះចុះហត្ថលេខាឲ្យអ្នកស្រីខួនសូដាវីឡើងឋានន្តរស័ក្តិពលគឺជាគតិបណ្ឌិតខុសហើយនេះលោកប៉ែនបញ្ញាឲ្យคล้ายទៅជាគតិបណ្ឌិតខុសហើយនេះលោកដិតមន្តីលោកដិតមន្តីឲ្យទៅជាបកលអ្នកមានគតិបណ្ឌិតព្រោះបកលនេះរំលាយគណៈបកសង្គ្រោះជាតិឃើញឬអត់ទុច្ចរិតសិហមនីប្រព្រឹត្តខ្ញុំនៅតែមានជំនឿថាបាបកម្មសិហមនីប្រព្រឹត្តនេះមិនខុសអីដែលគេកំពុងតែជេរពេញពិភពលោកមកអំពីទាំងវើសម្លាប់ទាំងអោសម្លាប់ខ្មែររីឯកូនសពថ្ងៃក៏សម្លាប់ខ្មែរទៀតរកសង្ឃរកបណ្ឌិតពហុសូត្រណាមកពលមកសម្ដែងក៏មិនមានការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌ដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំព្រះករណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនបាទ